មេធំរបស់ក្រុមណាមីនបនអេស៊ីបាសេឡូណាគឺលោកចូអានឡាបតាថាក្លឹបរបស់គាត់នឹងគឺកំពុងតែបកទ្វារយ៉ាងធំដើម្បីត្រៀមចាំទទួលអតីតកីឡាករឆ្នើមរបស់ខ្លួនរូបនេះឲ្យត្រឡប់មកវិញហើយចាំនោះគឺចាំជំនាញតែម្ដងប្រធានក្លឹបបាសេឡូណាគឺលោកចូអានឡាបតាបាននិយាយថាទ្វារតែងតែបើកចំហសម្រាប់កីឡាករលីអានែលមេស៊ីដែលនេះវាអាចជាដំណរយមួយសម្រាប់ការ wel ត្រឡប់មកវិញនៅរដូវក្តៅខាងមុខជាការពិតខ្លាំងណាស់បងប្អូនបាទសម្រាប់កីឡាករលីអានែលមេស៊ីជាមួយនឹងក្រុមណាមីនបនអេស៊ីបាសេឡូណានេះគឺរួមរស់ជាមួយគ្នា យូខ្លាំងមែនទែនរហូតដល់ទៅ21ឆ្នាំឯណោះប៉ុន្តែដោយសារតែក្រុមអ្នកមានប៉ុនបាទក្រុមការគ្រប់គ្រងរបស់លោកជូអានឡាផូតាគឺមានបញ្ហារដ្ឋវិធីដូច្នេះសម្អាតចិត្តបាទឲ្យកីឡាករលីអនេមេស៊ីដើរចេញទាំងទឹកភ្នែកតែម្ដងនៅពេលនោះគឺគាត់បានទៅចូលរួមជាមួយនឹងក្រុមប៉ារីសសេនហ្សេម៉ង់ហើយទៅចូលរួមជាមួយនឹងក្រុមប៉ារីសនេះគឺមានក ontract រហូតដល់ទៅ2ឆ្នាំឯណោះយ៉ាណាម៉ាញ់បាទកិច្ចប្រំព្រៀងរវាងកីឡាករលីអនេមេស៊ីជាមួយនឹងក្រុមប៉ារីសសេនហ្សេម៉ង់នឹងត្រូវអស់សុ រីហើយជាមួយគ្នានេះផងដែរបងប្អូនសម្រាប់កីឡាករលីអានមេស៊ីត្រូវបានផ្សាព័ត៌មានចិញ្ចររីកាថាបារុគេនឹងមិនបន្តស្នាក់នៅទឹកដីបារាំងទៀតនោះទេដូចនេះវាបានន័យថាបារុគេនឹងគ្មានក្លឹបលេងនោះឡើយបន្ទាប់ពីចប់ក ontract ជាមួយនឹងក្រុមបារីសែនជីម៉ាន់បានន័យថាទំនេរចាស់តែម្ដងណាហើយការវិលពេលថ្មីថ្មីនេះទៀតស្អុតសម្រាប់កីឡាករលីអានមេស៊ីដែលមានវ័យ34ឆ្នាំត្រូវបានផ្សាជួបខ្លាំងមែនទេ តើថាគាត់ប្រហែលជាអ្នកអាចទៅចូលរួមជាមួយនឹងក្លឹបគូប្រជ័យរបស់កីឡាករគ្រីស្ទៀនណូរ៉ូណាល់ដូនៅអារ៉ាប៊ីសាអូឌីតដែលមានតម្លៃខ្លួននឹងគឺខ្ពស់កប់ពោកតែម្ដងមួយទៀត បាទសារព័ត៌មានបាទផ្សេងផ្សេងក៏បានលើកឡើងដែរថាបាទកីឡាករលីអនេមេស៊ីប្រហែលជានឹងអាចទៅចូលរួមជាមួយនឹងក្រុមរបស់លោករេវីរខាំនោះគឺអ៊ីនទើមៃមីនៅសហរដ្ឋអាមេរិកនៅរឿងមួយទៀតក៏សំខាន់ដែរបងប្អូនដែលយើងត្រូវដឹងពីបាទអនាគតរបស់កីឡាករលីអនេមេស៊ីនោះគឺកីឡាករសឺជីអូអាក្វេរ៉ូដែលជាអតីតកីឡាកររបស់ក្រុមមេឃ្យូមแมนเชสเตอร์ស៊ីធីនិងក្រុមបាទណាមិនបុនអេស៊ីបាសេឡូណាហើយរូបគេនឹងក៏ជាមិត្តជិតស្និទ្ធរបស់លីអនេមេស៊ីផងដែរដែលគាត់បានលើកឡើងថា ប <Trib tình> ាននៅពេលនេះកីឡាករលីអានេមេស៊ីកំពុងតែរិះរອກគ្រប់ច្រកលហកហើយដើម្បីមានឱកាសត្រឡប់ទៅទឹកដីខេមនោះវិញហើយគាត់បានលើកឡើងមកបន្តិចយ៉ាងដូចជាថាខ្ញុំគិតថាកីឡាករលីអានេមេស៊ីគួរតែចូលនិវត្តន៍នៅក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាទៅបាទទៅល្អមកនេះគឺជាការលើកឡើងរបស់កីឡាករគុនអាក្វេរ៉ូយ៉ាងណាមិនទាន់ពីមានព័ត៌មានជាច្រើនបាទតេតងជាមួយនឹងកីឡាករលីអានេមេស៊ីត្រឡប់ទៅក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាបាទអាសនៈនៅទឹកដីផៃដាប្រងជាបន្តទៀតប លេងជាមួយនឹងលោកដេវីរខាំនៅសហរដ្ឋអាមេរិកបាទក៏ដូចជាទៅចូលរួមជាមួយនឹងក្រុមអារ៉ាប៊ីសា উদ ីតបាទនៅពេលនេះលោកចាន់លបតាគាត់បានបញ្ចេញមតិយោបល់ដែរដោយគាត់លើកឡើងយ៉ាងដូចនេះថាខ្ញុំត្រូវតែរកវិធីដើម្បីលម្អទំនាក់ទំនងបច្ចុប្បន្នរបស់មេស៊ីជាមួយនឹងបាសេឡូណាយើងនឹងឃើញប៉ុន្តែគាត់នឹងថាទវារបស់បាសេឡូណាតែងតែបើកចំហសម្រាប់គាត់មេស៊ីគឺជាកីឡាករល្អបំផុតម្នាក់ក្នុងប្រវត្តិសាស្ត្របាល់ទាត់ហើយគាត់ក៏ជាកីឡាករដ៏សំខាន់បំផុតក្នុងប្រវត្តិសាស្ត្ររបស់បាសេឡូណាផងដែរប៉ុន្តែខ្ញុំត្រូវតែប្រយ័ត្ន ព្រោះគាត់ជាកីឡាកររបស់ PSG ហើយខ្ញុំត្រូវតែមានការគោរពចំពោះគាត់នេះគឺជាការល្អរបស់លោកចាន់លាបតាចំពោះកីឡាករលៀនមេស៊ីចូលបងប្អូនយល់យ៉ាងណាដែរថាគិតថាកីឡាករលៀនមេស៊ីនេះគាត់អាចត្រឡប់ទៅបាទទឹកដីខេមណូវិញឬក៏អត់អាចធ្វើការ comment បាទនៅខាងក្រោមវីដេអូនេះបានអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធីមួយនេះរបស់ខ្ញុំបាទមានគុណបាល់អាស៊ីយើងនឹងជួបគ្នានៅកម្មវិធីក្រោយៗទៀត